ដូរទម្លាប់អាក្រក់នឹងចេញណាចេះយកលុយគេកើតដែរមករុំស្គត់ទឹកប្រហែលស្អីហ្នឹងបងប្អូនខ្ញុំឆ្ងល់ឆ្នាំ2025ចិត្តចូល26អីដូរប្រេងម៉ាស៊ីនឡានភ្ញៀវនៅមានគេរុំស្គត់ទឹកទៀតណាអញ្ចឹងឡាននេះ570បងប្អូនលុយស៊ី570ហើយមិនថាតែ570ឬឡានអីទេបងប្អូនបើសិនជាយើងរុំស្គត់ទឹកចេះយើងមួលយូរទៅវាខូចវាខូចស្នេហ៍វាខូចអាស្នេហ៍ញីនោះទៀតអញ្ចឹងបងប្អូនអើយជឿខ្ញុំនេះរងប្រឡងកទេចេះបើឡានដូច Mazda Ford អីចឹងគេមានរងប្រឡងរងដែករងដែកជាប់នៅនឹងមកហើយយើងរត់ទៅតាមគីឡូដែលគេកំណត់មកអត់ចេះខូចទេនេះបើ Toyota យើងប្រើរងនេះរងក្រដាសនេះអញ្ចឹងរៀងរាល់ការដូរប្រេងគឺយើងដូរចេញហើយយើងដាក់រងថ្មីទៅយើងរត់ទៅបន្តិចជាប់ដល់ពេលនេះរុំស្ទុតទឹកបងប្អូនហើយយូរទៅត្រួកប្រឡងអស់អញ្ចឹងបើភ្ញៀវឬក៏ជាងខ្លះក៏គិតតែជារឿងសាមញ្ញទេគាត់ធ្វើអញ្ចឹងតាំងពីដើមមកហើយប៉ុន្តែបងប្អូនអើយគួរដូរត្រឡប់ទៅខូចខ្ទេចខ្ទីឡានគេអស់ហើយយូរទៅត្រួកខ្ញុំប៉ះឡានត្រួករហូតតែខ្ញុំអត់ដែលបានថតនេះបងប្អូនលុយស៊ី570បងប្អូនឡានតម្លៃប៉ុណ្ណេះដែរបងប្អូនរុំស្គុតទឹកឲ្យគេជាយកលុយគេកើតដែរបងប្អូនដូរដែលដូរប្រេងជឿណាគេក៏ស្រឡាញ់ដែរឡានថាចានថ្មីមិនថាថ្មីទេស្រឡាញ់ដូចគ្នាបងប្អូនណាហើយលេងរុំស្គុតទឹកចឹងអាខ្លះរុំដល់ថ្នាក់ត្រួកត្រួកចេះតែប្រឹងរុំរុំទៅបងប្អូនអើយឆ្នាំប៉ុណ្ណេះហើយបងប្អូនរៀននេះទៅដូរដូរទម្លាប់អាក្រក់នឹងចេញណាចេះយកលុយគេកើតដែរមករុំស្គុតទឹកប្រហែលស្អីនេះច្បាស់តិចនេះមើលរុំបងប្អូនអញ្ចឹងអានេះដល់ពេលយូរយូរទៅត្រួកហើយជាងក្រោយទៅទៅរុំបន្តគ្នាអញ្ចឹងណាបងប្អូនវាអត់ច្បាស់ទេនេះនេះនេះបងប្អូនច្បាស់បងប្អូនចោលទៅត្រឡប់អាក្រក់អញ្ចឹងនេះហើយបើរងគេនេះរត់រត់ទៅកពៀតតាមពិតរងនេះរងស៊ីនណានេះរងនេះគេដូររៀងរាល់ការដូរប្រេងគេដូរចេញម្ដងនេះរងនេះរៀងរាល់ការដូរប្រេងគឺគេដូរចេញម្ដងហើយគេគេអត់មានរត់ឲ្យកពៀតទេហើយរត់ហ្នឹងគឺគេមានសៅគីឡូបើមិនមានសៅគីឡូក៏គេរត់មកល្មមមិនតឹងពេកមិនធូរពេកតឹងពេកក៏លិចប្រេងធូរពេកក៏លិចប្រេងនេះមើលរត់បងប្អូនដាក់រងគេឡើងកពៀតខ្ទេចអស់ហើយណាហើយតាំងរុំស្គុតទឹកនេះរត់ណាបងប្អូនអានេះរងដែលខ្ញុំដោះពីឡានភ្ញៀវរងគឺរងយើងដូរចោលហើយតែសួរតែយកទៅដាក់ទៀតបានអត់ដាក់បានបងប្អូនមើលបើរងមិនឡើងកពិតទេដាក់ចេះបានហើយប៉ុន្តែយើងដូរចេញដាក់ថ្មីបងប្អូនណានេះរងនេះអានេះខ្ញុំដោះពីឡានភ្ញៀវមកនេះរងដែលយើងចោលនេះនេះនៅក្នុងនេះមកកណោសិតតែរងនេះលងឹតទៅមកនេះសិតតែរងអានេះខ្ញុំប្រមូលចោលណានៅប៉ុណ្ណេះនេះបងប្អូនមើលនេះរងដែលយើងដូរឲ្យភ្ញៀវនេះដើម្បីឲ្យឡានគាត់អត់មានការច្បាស់ថាมันលិចជ្រេប្រេងទេនេះមកលេងរុំស្គុតទឹកអញ្ចឹងបងប្អូនហ្នឹងហើយចេះតែយកលុយគេកើតដែរឆ្ងល់ដែរនេះបងប្អូនម្ចាស់ឡានបងប្អូនជួយមើលទាំងអស់គ្នាផងមិនសូវទុកចិត្តវិញបងប្អូនណាឡាននេះក៏អត់ដែរចូលកន្លែងហ្នឹងឯងលើកទី1ហ្នឹងអញ្ចឹងចូលមកខ្ញុំសួរទៅគាត់ថាគាត់ដូរទៅតាមកន្លែងខ្ញុំមិនបញ្ចេញឈ្មោះទេនេះដល់ពេលមើលមកនេះបូមបាយក៏មិនដឹងដែរនេះបូមបាយបូមផ្លិតទឹកប្រេងប្រអប់លេខខ្មៅប្រេងប៉ងអីខ្មៅទាំងអស់គាត់ថាសួរគាត់ទៅគាត់ថាទៅដូរប្រេងដែរជាងថាមិនអីមិនអីជាងគាត់ចេះថាទៅថាមិនអីទៅតែអត់បានមើលទេនេះប្រឡងអត់តមានស្នាមដោះហើយនេះខ្ញុំមិញខ្ញុំដោះមើលប៉ុងក្រោយមកខ្មៅហើយនេះបូមមុខបាយគាត់ថាក៏ដឹងផងបើជាងអត់ដែរប្រាប់ដូរប្រេងគេថាអត់អីរហូតគេអត់បានមើលផងនេះពេលខ្លះអត់បានអត់បានឡើងប៉ុងទៀតបហូរតែប្រេងបើករ៉ូបមកបហូរដីបហូរប្រេងហើយដាក់ទៅវិញចឹងបងប្អូនមើលផងនេះស្គុតទឹកនេះតាមពិតខ្ញុំជួបរហូតខ្ញុំមិនដែលសូវថតនឹងខ្ជិលដល់ពេលនេះទៅភ្នែកទៅនិយាយទីទៅបងប្អូន